ហួសហើយអតីតកាលល្អក្តីមិនល្អក្តី បានកន្លងហួសទៅហើយទោះបីអ្នកស្ដាយប៉ុណ្ណាក៏ទាញមកវិញមិនបានដែរអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរនៃធម្មជាតិរបស់វារឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងរឿងមិនល្អជាផលនៃអកុសលកម្មដែលអ្នកបានប្រព្រឹត្តពីមុនមកជីវិតរបស់មនុស្សម្នាក់ម្នាក់ប្រព្រឹត្តទៅតាមកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតផងកម្មក្នុងពេលបច្ចុប្បន្នផងអ្នកមិនអាចរត់គេចពីផលនៃកម្មបានឡើយរឿងខ្លះកើតឡើងហួសពីការស្មានរបស់អ្នកហើយអ្នកគ្មានសមត្ថភាពទៅបង្គាប់បញ្ជារឿងខាងក្រៅបានទាំងស្រុងទេកម្លាំងអ្វីស្មើដោយកម្លាំងកម្មមិនមានឡើយណដ្ឋិកម្មੰសមੰពលំបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងអ្វីអ្វីមិនមែនជារឿងចៃដន្យទេបើអ្នកបានជួបរឿងមិនល្អហើយហើយអ្នកកើតចិត្តមួម៉ៅក្តៅក្រហាយអ្នកបានបង្កើនទុក្ខនោះឲ្យមានទម្ងន់ទ្វេដងរឿងក៏អាក្រក់ចិត្តក៏មួម៉ៅទុក្ខទាំងកាយទុក្ខទាំងចិត្តណាស់ហើយចុះរឿងបានកន្លងផុតទៅហើយចាត់ទុកជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តលើកក្រោយចាប់ផ្ដើមសារជាថ្មីគិតរឿងថ្មីនិយាយរឿងថ្មីធ្វើកិច្ចការងារថ្មីលទ្ធផលក៏បានថ្មីដែរអតីតកាលមិនមែនជាផ្ទះសម្រាប់អ្នកនៅទេវាគ្រាន់តែជាស្រមោលទេតើតែបើរឿងអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចចងចាំនិងរំលឹករំលើកដល់អំពើល្អនោះរឿយរឿយដើម្បីឲ្យចិត្តបានរីករាយម្ដងទៀតបានបុណ្យម្ដងទៀតថ្ងៃនេះអាត្មានឹងអានសៀវភៅអប់រំចិត្តឈានទៅមុខមានអត្ថបទជាច្រើនអត្ថបទទី1និយាយពីអតីតកាលពីរប្រភេទបើជារឿងល្អរឿងបុណ្យកុសលអ្នកអាចរំលឹកវាឡើងវិញដើម្បីឲ្យចិត្តបានជ្រះថ្លាម្ដងទៀតតែបើជារឿងមិនល្អអ្នកអាចយកវាជាមូលដ្ឋាននៃការប្រុងប្រយ័ត្នលើកក្រោយហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំស្ដាយអីរំលឹកវាញឹកញឹកទៅនាំតែក្តៅក្រហាយចិត្តអញ្ចឹងរឿងពីអតីតឬក៏ក្នុងធម៌លោកហៅអារម្មណ៍ពីអតីតហ្នឹងបើវាជារឿងបុណ្យកុសលធ្វើទានថ្វាយអង្គមម៉ែថ្វាយអង្គមឪបានជួយសង្គ្រោះអ្នកនេះអ្នកនោះអាហ្នឹងយើងរំលឹករំលើកនៅក្នុងធម៌លោកហៅថាអបរាបរចេតនាមានន័យថាចេតនាសប្បាយចិត្តនឹងបុណ្យដែលធ្វើកន្លងផុតទៅហើយឧទាហរណ៍ថាធ្លាប់ធ្វើផ្លូវធ្លាប់ធ្វើស្ពានធ្លាប់ដាក់បាតលោកអីចឹងទៅអូសប្បាយចិត្តណាកាលនោះសប្បាយចិត្តមែនអាហ្នឹងចិត្តហ្នឹងវាស្រស់វារីករាយម្ដងទៀតហើយបានបុណ្យម្ដងទៀតហ្នឹងប៉ុន្តែបើផ្ទុយទៅវិញណាបើឧទាហរណ៍តែអ្នកនេះនិយាយដើមអ្នកនេះធ្វើអីមិនត្រូវចិត្តចឹងយើងរំលឹករំលើកទៅវាក្តៅក្រហាយអាហ្នឹងតើយើងបញ្ញាប់ដូរចិត្តដូរអារម្មណ៍ហើយគិតថាវាជារឿង ផលបាបចាស់ទៅចោះឲ្យវាហួសទៅនឹងអត្ថបទទី1និយាយពីអតីតកាលពីរប្រភេទអត្ថបទមួយទៀតនេះនិយាយពីនៅសល់ថាបើអ្នកបាត់បង់អ្វីអ្វីស្ទើរអស់ពីខ្លួនយ៉ាងហោចណាស់អ្នកនៅសល់ជីវិតនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់រស់បន្តថ្ងៃបានលិចបាត់ទៅហើយអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាទៅចុះព្រោះបើមិនព្រមក៏វាបាត់ទៅហើយរៀនទទួលស្គាល់ការពិតរួចធ្វើដំណើរទៅមុខទៀតបើឧទាហរណ៍យើងបាត់បង់ទ្រព្យបាត់បង់ញាតិជាទីស្រឡាញ់ភរិយាស្វាមីអីចឹងចាស់យ៉ាងហើយក៏យើងនៅមានជីវិតដែរបើនិយាយដោយចំពោះដោយនៅក្នុងធម៌ទៅអតីតកាលហួសហើយរលត់បាត់ហើយអត់មានទេហើយអនាគតកាលក៏អត់មានដែរអ្វីដែលមានហ្នឹងគឺបច្ចុប្បន្នហ្នឹងទេហើយអាបច្ចុប្បន្នហ្នឹងក៏មិនទៀងទៅទៀតវារលត់ទៅហើយប៉ុន្តែបើយើងវល់វល់អង្គុយស្ដាយកើតទុក្ខមិនសុខចិត្តអាហ្នឹងយើងអោបកសោបរឿងមិនល្អនៅក្នុងចិត្តដូចអោបភ្លើងអញ្ចឹងណាអឺទោះជាបាត់អីក៏យើងនៅសល់ជីវិតបើយើងតាំងចិត្តថាចាប់ផ្ដើមសារជាថ្មីកុំខ្មាស់កុំអៀនអ្នកណាណាថាអីថាជីវិតខ្ញុំខ្ញុំផឹងអាហ្នឹងយើងទៅមុខបានឆ្ងាយយើងស្រាលខ្លួនតើរៀនទូស្គាល់ថាពិតថាជីវិតហ្នឹងអញ្ចឹងខ្ញុំជួបរឿងខ្ញុំគេជួបរឿងគេហើយมันអាចដូចគ្នាទេជីវិតហ្នឹងថ្ងៃហ្នឹងអាត្មាអានសៀវភៅឈានទៅមុខបន្តសៀវភៅអប់រំចិត្តដល់អត្ថបទមួយនិយាយពីមេរៀនបើអ្នកសម្រេចចិត្តខុសចាត់ទុកថាជាបទពិសោធន៍ជាមេរៀនសម្រាប់ថ្ងៃក្រោយគ្មានអ្នកណាមិនធ្លាប់ខុសទេក្មេងធ្លាប់ដួលរាប់សិបដងទម្រាំចេះដើររឿងមិនល្អធ្វើឲ្យអ្នកឈឺចាប់តែវាជួយអ្នកឲ្យមើលបញ្ហាបានច្បាស់ជាងមុនស្គាល់មនុស្សប្រកបជាងមុនអានឹងវាធម្មតាអ្នកណាក៏ធ្លាប់ខុសដែរប្រៀបដូចថាក្មេងជិះកង់ដួលអញ្ចឹងដួលឲ្យងើបដួលឲ្យងើបរហូតវាចេះជិះមែនតែនអញ្ចឹងតែអង្គលីមៀធ្លាប់ធ្វើអំពើខុសឆ្គងធ្ងន់ធ្ងរមែនតែនប៉ុន្តែលោកបានទទួលឱវាទពីព្រះពុទ្ធហើយកែប្រែកំហុសបានក្លាយទៅជាព្រះអរហន្តអញ្ចឹងយើងរកស៊ីខាតយើងជួបមនុស្សមិនល្អគេបោកប្រាស់អីចឹងទៅអានឹងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះបាបឲ្យផលជួបរឿងមិនល្អអញ្ចឹងតើតែយើងចាត់ទុកថាហ្នឹងជាមេរៀនជីវិតហើយធ្វើឲ្យយើងប្រយ័ត្នប្រយែងថ្ងៃក្រោយមុននឹងជឿពិចារណាឲ្យច្បាស់ហើយមានបញ្ហាកុំឲ្យសម្រេចចិត្តលឿនពេកទាំងកំហឹងអានឹងនាំឲ្យមានកំហុសមានវិបរិសារៈអត្ថបទមួយទៀតនិយាយពីបាបចាស់តាមច្បាប់កម្មផលយើងម្នាក់ម្នាក់សុទ្ធតែធ្លាប់សាងបាបកម្មខ្លះពីអតីតជាតិមកពេលបាបចាស់ឲ្យផលក៏ជួបរឿងមិនល្អជួបបញ្ហាទោះខំរត់ទៅណាក៏រត់មិនរួចសំបីព្រះពុទ្ធក៏មានបាបតាមឲ្យផលដែររឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរឿងកាន់តែអាក្រក់ឡើងហ្នឹងបើយើងនិយាយពីច្បាប់កម្មផលយើងវាសុទ្ធតែធ្លាប់ធ្វើបាបខ្លះធ្វើបុណ្យខ្លះពេលខ្លះបុណ្យឲ្យផលជួបរឿងល្អទៅ ពេលបាបឲ្យផលរកស៊ីខាតទៅគ្រោះថ្នាក់ចរាចរណ៍ទៅគេបោកអីចឹងទៅអាហ្នឹងវាមានពេលដែលបាបឲ្យផលអញ្ចឹងហើយបើក្នុងពុទ្ធសាសនាសំដែងតែរឿងបាបកម្មហ្នឹងធ្វើឲ្យរត់ទៅណាក៏រត់មិនរួចទៅកដាលសមុទ្រទៅលើអាកាសទៅក៏ចូលក្នុងរូងភ្នំក៏បាបនឹងតាមឲ្យផលតល់តែបានសូម្បីតែពុទ្ធក៏ដោយអញ្ចឹងយើងកំណត់ដឹងអញ្ចឹងទៅថាហ្នឹងហើយយើងមានបាបកម្មចាស់ខ្លះអញ្ចឹងជួបឲ្យដោះស្រាយហើយទៅមុខទៀតកុំសំពីសំពងអាហ្នឹងទើបមិនសូវធ្ងន់ណាអត្ថបទមួយទៀតនេះនិយាយពីជំពាក់គេមកសេរីអត្ថបទនេះសិតតែនិយាយពីរឿងកម្មផលជំពាក់កម្មគេដល់ពេលត្រូវសងគេវិញដំណើរក្នុងវដ្តសង្សារនេះមិនដឹងថាអ្នកធ្លាប់ជំពាក់កម្មពីអ្នកណាខ្លះដល់ពេលវេលាសំគួរអ្នកត្រូវទូទាត់កម្មឲ្យគេវិញហើយថែមទាំងឲ្យការគេផងអានឹងដូចខ្ចីលុយធនាគារអញ្ចឹងនឹងតែឲ្យការគេថែមពេលបាបឲ្យផលរួចហើយកម្លាំងបាបនោះក៏ធូរស្បើយខ្លះដែរតែបើអ្នកកើតទុកមួម៉ៅនឹងរឿងអាក្រក់នោះបាបនោះនឹងកើនកម្លាំងថែមឡើងវិញអឺក្នុងអត្ថបទហ្នឹងចង់និយាយពីឧទាហរណ៍បាបកម្មយើងធ្លាប់លួចគេម្ដងយើងធ្លាប់សម្លាប់ប៉ះពាល់ជីវិតគេម្ដងដល់ពេលផលមកវិញដូចយើងយកដូងទៅដាំអញ្ចឹងមិនមែនបានមួយផ្លែមកវិញទេបានច្រើនធ្លាយច្រើនផ្លែអានឹងដូចក្នុងរឿងពុទ្ធសាសនានិយាយពីលោកតាម្នាក់យកចៀមទៅអាកដើម្បីយកសាច់មកទទួលភ្ញៀវគាត់ណោះហើយចៀមនឹងសើចលួតឆាត់កឆេងហើយស្រាប់ប្រសក់ទឹកភ្នែកហើយតានឹងសួរថាម៉េចបានម្ដងសើចម្ដងយំចៀមនឹងឆ្លើយថាខ្ញុំសើចពីព្រោះខ្ញុំរួចផុតពីកំណើតសត្វដេរិឆានរួចផុតពីកម្មហ្នឹងហើយខ្ញុំត្រូវគេសម្លាប់499ដងហើយជាតិហ្នឹងជាជាតិទី500ហើយរួចពីហ្នឹងទៅខ្ញុំផុតពីកំណើតជាសត្វដេរិឆានហើយហើយចូលហេតុអីបានជាចៀមឯងយំចៀមហ្នឹងឆ្លើយថាខ្ញុំយំព្រោះអាណិតលោកតាឯងណាពីព្រោះខ្ញុំពីដើមក៏ធ្លាប់សម្លាប់សត្វចៀមដោយលោកតាឯងដែរដោយសារខ្ញុំសម្លាប់ហ្នឹងបានខ្ញុំត្រូវធ្លាក់នរកហើយមកកើតជាសត្វចៀមហ្នឹងត្រូវគេសម្លាប់499ដង500ទាំងជាតិហ្នឹងអញ្ចឹងតានឹងគាត់ភ្ញាក់ស្មារតីអញ្ចឹងខ្ញុំគាត់អាត្មាភាពគាត់ទៅចង់ទាញត្រឡប់មកវិញថាចៀមហ្នឹងសម្លាប់គេម្ដងប៉ុន្តែដល់ពេលត្រូវគេសម្លាប់វិញ500ដងទាំងជាតិហ្នឹងអញ្ចឹងបាបកម្មហ្នឹងវាមានពេលខ្លះអូឲ្យផលអញ្ចឹងហើយឲ្យផលពេលខ្លះផ្ទួនគ្នាអត់ដូចគ្នាទេជីវិតហ្នឹងត្បិតថាកើតមកក្នុងផ្ទៃម៉ែតែមួយប៉ុន្តែវាសនាជីវិតរឿងរ៉ាវមិនដូចគ្នាទេអញ្ចឹងយើងទទួលស្គាល់ថាជីវិតហ្នឹងអញ្ចឹងហើយកំណត់ដឹងថាវាមានហេតុអញ្ចឹងបានវាជួបរឿងអញ្ចឹងហើយយើងសន្សំបុណ្យសន្សំកុសលជាទីពឹងទៅក្នុងលោកខាងមុខទៀតទៅក្នុងពេលខាងមុខទៀតទៅមិនមែនចាំបាច់ថាជាតិក្រោយទេធ្វើល្អបច្ចុប្បន្នក៏បានផលបច្ចុប្បន្នដែរយើងកុំឲ្យដេកកើតទុកចំពោះរឿងមិនល្អដែលកើតឡើងនឹងពីព្រោះដេកកើតទុកទៅវាធ្វើឲ្យបាបនឹងកើនកម្លាំងឡើងវិញទេមិនមែនបាបនឹងថយទេអាត្មានឹងអានសភៅអប់រំចិត្តឈានទៅមុខបន្តទៀតនេះដល់អត្ថបទមួយទៀតនិយាយពីមិនមែនទ្របអ្នកបើជាទ្របអ្នកមិនងាយបាត់បង់ទៅណាទេតែបើមានបាបកម្មពីមុនមកទ្របនៅនឹងមុខក៏យកមិនបានឬក៏ត្រូវបាត់បង់ទៅវិញបើអ្នកប្រឹងថែអស់ពីសមត្ថភាពហើយវានៅតែបាត់បង់មានន័យថាវាដល់ពេលត្រូវទៅហើយវាមិនមែនជារបស់អ្នកទេ ស្លឹកឈើពេលវាទុំវាត្រូវតែជ្រុះទោះបីអ្នកខាត់អង្វរក៏វាមិនស្ដាប់ដែរអានឹងក្នុងក្នុងន័យមួយដូចថាបើយើងថែរក្សារបស់ហ្នឹងវាអស់ពីចិត្តពីចង់ហើយហើយវាវាវានៅតែបាត់អាហ្នឹងយើងត្រូវទទួលស្គាល់ថាខ្ញុំប្រឹងថែអស់ហើយបើយើងមិនបានថែឲ្យបាត់អាហ្នឹងអាហ្នឹងមកពីយើងបាបបច្ចុប្បន្នមិនមែនបាបអតីតទេវាផ្សំគ្នាដែរហ្នឹងណោះខ្ញុំកណាថាភាពធ្លាប់ចាំរឿងមួយពីមុនសម័យលោកពោតញោមហ្នឹងគាត់នឹកថាគាត់ចេញពីភ្នំពេញគាត់អត់យករបស់របរអីច្រើនទេពលពតគេដេញឲ្យចេញពីភ្នំពេញគាត់គិតតែពីលក់របស់លក់របរយកលុយពីព្រោះលុយវាស្រាលយករបស់អីវាធ្ងន់អញ្ចឹងគាត់ដាក់លុយទាំងកាបូបទាំងបេយកទៅតាមខ្លួនគាត់ពេលចេញពីភ្នំពេញពលពតគេប្រកាសថាគេឈប់ចាយលុយហើយគ្រាន់តែដឹងថាគេឈប់ចាយលុយប៉ុណ្ណឹងគាត់ខូចសតិទៅមុខលែងរួចដូចថាសរសៃប្រសាទហ្មងរហូតដល់ថ្នាក់ក្រុមគ្រួសារត្រូវបោះបង់គាត់ចោលពីព្រោះយកទៅអត់កើតអាហ្នឹងដូចថាវាដល់ពេលទ្របនៅនឹងមុខនៅនឹងមុខស្រាប់តែវាខ្សាខ្លាយទៅជារបស់អស់តម្លៃលីងហ្មងអាហ្នឹងដល់ពេលបើនិយាយក្នុងកម្មមានន័យថាបុណ្យដែលយើងត្រូវសោយផលទ្របនឹងអស់ដល់អញ្ចឹងទ្របនឹងទៅជារបស់អត់បានការនៅសម័យពុទ្ធកាលក៏មានដែរបើគាត់អន្សំទ្របមាសពេជ្រទៅស្រាប់តែចុងក្រោយរបស់នឹងបែរទៅคล้ายទៅជាធ្យូងទៅវិញតែនេះអត្ថបទមួយទៀតពិចារណាមិនបានល្អអាចថាអ្នកមិនបានពិចារណាឲ្យបានល្អិតល្អន់មិនបានសួរគេឯងឲ្យបានច្បាស់លាស់ចំណេះដឹងមិនគ្រប់គ្រាន់ធ្វើឲ្យគេបោកអ្នកបានឬត្រូវខាតបង់ទៅថ្ងៃក្រោយត្រូវចាំទុករៀនគិតគូរឲ្យបានល្អិតល្អន់មុននឹងសម្រេចចិត្តណាហើយចុះបើវាខុសទៅហើយឲ្យវារួចទៅចុះចាប់ផ្ដើមសារជាថ្មីអានេះគំនិតក្មេងខ្ចីពេលខ្លះយើងភ្លាត់ស្នៀតយើងឆាប់ជឿគេយើងមើលឃើញគេរអាហ្នឹងយើងអូបានដែរដាក់ពឹបឡងចង់ទៅអាហ្នឹងវាជាការធ្វើប្រហែសក្នុងបច្ចុប្បន្នក្នុងធម៌លោកហៅថាបយោគវិបត្តិមានន័យថាសកម្មភាពបច្ចុប្បន្នហ្នឹងអត់ល្អការធ្វើប្រហែសបញ្ញាស្មារតីមិនគ្រប់គ្រាន់មិនបានសែបគប់កល្យាណមិត្តឲ្យបានត្រឹមត្រូវសម្រាប់ចិត្តខុសអាហ្នឹងវាត្រូវតែទទួលស្គាល់ថាវាខុសហើយខ្ញុំកណាអាត្មាភាពធ្លាប់ជួបប្អូនខ្លះដែលបើកអាជីវកម្មហើយដូចថាវាឡងចុងគាត់យកលុយឪពុកម្ដាយច្រើនណា4 10ម៉ឺនដុល្លារអញ្ចឹងទៅគាត់បើកដល់បើកទៅយើងអត់មានបទពិសោធន៍យើងអត់ស្គាល់ទីផ្សារយើងអត់មានទំនាក់ទំនងជាមួយអតិថិជនត្រឹមត្រូវដួលដល់ដួលខូចចិត្តខូចចិត្តហើយនៅអោបកសោបអានឹងទុកអាលុយក៏ខាតអាចិត្តក៏ខូចចុងក្រោយកើតជំងឺសរសៃប្រសាទទៀតអានឹងគ្រោះថ្នាក់វាត្រូវតែប្រឡែងនឹងឯងម្ដាយឪពុកនឹងគ្មានយកទោសយកបៃកូនអីទេប៉ុន្តែកូននឹងអោបអោបកំហុសនឹងមិនព្រមប្រឡែងបើមិនព្រមប្រឡែងក៏វាត្រូវតែខាតហើយ4 10ម៉ឺនដុល្លារហ្នឹងអស់ហើយមានបានអីមកវិញកើតទុកប៉ុណ្ណាក៏វាអស់ដែរថ្ងៃហ្នឹងមកភាពនឹងអានសភៅឈានទៅមុខសភៅអប់រំចិត្តបន្តទៀតបងនេះអត្ថបទមួយនិយាយពីពិចារណាមិនបានល្អអាចថាអ្នកមិនបានពិចារណាឲ្យបានល្អិតល្អន់មិនបានសួរគេឯងឲ្យបានច្បាស់លាស់ចំណេះដឹងមិនគ្រប់គ្រាន់ធ្វើឲ្យគេបោកអ្នកបាន ឬត្រូវខាតបង់ទៅថ្ងៃក្រោយត្រូវចាំទុករៀនគិតគូរឲ្យបានល្អិតល្អន់មុននឹងសម្រេចចិត្តណាហើយចុះបើវាខុសទៅហើយឲ្យវារួចទៅចុះចាប់ផ្ដើមសារជាថ្មីនេះអត្ថបទហ្នឹងនិយាយពីថាយើងវានៅក្មេងខ្ចីចំណេះដឹងបទពិសោធន៍ហើយក៏ចាប់ផ្ដើមមុខរបរការងារទៅវាត្រូវខាតវាត្រូវបង់វាជាធម្មតាវាតែងតែអញ្ចឹងឯងអញ្ចឹងយើងយកអ្វីដែលជួបប្រទះហ្នឹងជាមូលដ្ឋាននៃការសម្រេចចិត្តពេលក្រោយហើយយើងទៅមុខទៀតកុំដេកអោបកសោបរឿងមិនល្អហ្នឹងធ្វើឲ្យយើងទៅមុខមិនឆ្ងាយទេនេះអត្ថបទមួយទៀតនិយាយពីកំហុសកំហឹងធ្វើឲ្យអ្នកសម្រេចចិត្តខុសនិយាយជ្រុលជ្រោះនាំឲ្យខូចខាតប្រយោជន៍ជាពុទ្ធជនតែងខុសខ្លះជាធម្មតាបើខុសហើយត្រូវចេះទទួលកំហុសរួចកែខ្លួនឡើងវិញកុំដេកស្ដាយអីងើបឡើងរួចបន្តទៅមុខទៀតអ្នកចេះកែប្រែកំហុសព្រះពុទ្ធចាត់ទុកថាជាបណ្ឌិតអឺជាពុទ្ធជននោះវាមានពេលខ្លះខឹងទប់បានក៏និយាយសម្ដីជ្រុលជ្រោះមិនថាតែញោមនៅគ្រប់គ្រងផ្ទះតែអ្នកបួសហ្នឹងក៏ពេលខ្លះក៏នៅមិនអាចរក្សាចិត្តនឹងបានអញ្ចឹងខុសសុំទោសគេទៅខ្ញុំកណាវាជ្រុលជ្រោះមកពេលហើយអញ្ចឹងសុំខមាទោសសុំអភ័យទោសហើយតែកាលណាយើងចេះទទួលកំហុសជាទូទៅដូចថាភាគីម្ខាងទៀតគេស្រាលពីកំហឹងហ្នឹងហើយដែលវាក្តៅវាឆេះខ្លាំងនៅពេលដែលយើងខុសហើយយើងកែយើងកិច្ចកែនិយាយយកត្រូវអាហ្នឹងដូចចាក់សាំងចូលភ្លើងអញ្ចឹងក្តៅហ่ะហើយតលតលរកកន្លែងចប់អញ្ចឹងទើបអាចធ្វើដំណើរទៅមុខទៀតបើអញ្ចឹងនៅវល់វល់ខឹងគុំស្អប់គ្នានឹងឯងអញ្ចឹងវាខុសសុំទោសឲ្យខ្ញុំវាជ្រុលជ្រោះខ្ញុំទទួលកំហុសនឹងការឆ្គាំឆ្គងរបស់ខ្ញុំមែនអាហ្នឹងហើយយើងកែប្រែខ្លួនទៅអាហ្នឹងបានយើងទៅមុខបានឆ្ងាយកុំដេកអោបកំហុសហ្នឹងនេះអត្ថបទមួយទៀតនិយាយពីស្រមោលអតីតកាលគ្រាន់តែជាស្រមោលរីឯវិបដិសារៈជាបិសាចតាមលងបន្លាចអ្នកតាមពិតអតីតកាលបានរលត់បាត់ទៅហើយកុំក្រឡេកមើលវាញឹកញាប់ពេកបើមានពេលខ្លះវាមកលងអ្នកត្រូវកំណត់ដឹងថាវាជាបិសាចទេវាមិនមែនជាមិត្តអ្នកទេហើយផ្លាស់ចិត្តដូរអារម្មណ៍មកគិតរឿងផ្សេងធ្វើរឿងថ្មីជជែករឿងថ្មីលទ្ធផលក៏បានថ្មីដែរនៅក្នុងធម៌ដូចជាមួយនឹងការអប់រំទូទៅដែរខណៈចិត្តដែលរលត់ទៅគឺបាត់ហើយជាចិត្តក្នុងអតីតៈលែងមានទៀតហើយប៉ុន្តែការក្តៅក្រហាយកុកចៈក្នុងភាសាអភិធម្មភាសាយើងប្រើរាល់ថ្ងៃហើយវិបដិសារៈឬក៏វិបដិសារីដែលយើងធ្លាប់ដឹងមកអានឹងវាមកតាមអុចយើងឲ្យក្តៅហើយអ្នកដែលមិនបានធ្វើទុកចិត្តត្រូវទំនងគិតទៅពីក្តៅក្រហាយតាមពិតរឿងហ្នឹងវាហួសហើយតាអើបើវាមកម្លងម្ដងម្ដងកំណត់ដឹងថាអូកុកកចៈហ្នឹងវិបដិសារៈហ្នឹងវាជាខ្មោចទេមិនមែនជាមិត្តដែលយើងត្រូវដេកអោបទេអញ្ចឹងតដូរអារម្មណ៍មកគិតរឿងថ្មីនិយាយរឿងថ្មីធ្វើរឿងថ្មីលទ្ធផលក៏បានថ្មីដែរនេះអត្ថបទមួយទៀតនិយាយពីទោសនៃសង្សារវដ្ត អវិជ្ជាធ្វើឲ្យមនុស្សសត្វវិលវល់ក្នុងវដ្តសង្សារនិងនាំឲ្យធ្វើអំពើខុសឆ្គងដោយកាយវាចាចិត្តបើត្រូវដាក់កំហុសត្រូវដាក់ទោសលើវដ្តសង្សារដែលធ្វើឲ្យសត្វលោកវង្វេងចូលខំប្រឹងសន្សំបុណ្យកុសលដើម្បីជាយានឲ្យបានរួចផុតពីទុក្ខក្នុងសង្សារវដ្តអានឹងក្នុងធម៌ជ្រៅទៅតែអ្នកដែលគ្រប់គ្រងសង្សារវដ្តនេះអវិជ្ជានឹងវាជាមេនៃសេចក្តីទុក្ខគ្រប់បែបយ៉ាងហើយវាពវល់យើងឲ្យជេរឲ្យលួចឲ្យឆក់ឲ្យប្លន់អីទាំងអស់ហ្នឹងហើយទោសហ្នឹងគឺទោសអវិជ្ជាដែលជាអ្នកគ្រប់គ្រងសង្សារវដ្តហ្នឹងអញ្ចឹងព្យាយាមសំបុណ្យសំបញ្ញាដើម្បីជាស្ពានជាស្បៀងធ្វើដំណើរចេញឲ្យផុតពីសង្សារវដ្តហ្នឹងកុំខឹងកុំស្អប់កុំគុំអ្នកណាអីយើងទាំងអស់គ្នានឹងសិតតែជាអ្នកទោសសង្សារវដ្តដូចគ្នាទេនេះអត្ថបទមួយទៀតនិយាយពីអនត្តាបើនិយាយដោយបរមត្តគ្មានអ្វីជារបស់យើងឬជាខ្លួនយើងទេដែលយើងហៅថាអនត្តារូបក្តីចិត្តក្តីកើតរលត់ទៅតាមហេតុរបស់វាជាដំណើរនៃធម្មជាតិសុទ្ធសាធការយល់ច្រឡំដោយអវិជ្ជាថាមានយើងមានគេនាំឲ្យមានការប្រកាន់ហួងហែងដែលជាហេតុនៃសេចក្តីទុក្ខទាំងឡាយរៀនលះបង់នៅសេចក្តីប្រកាន់ថាមានខ្លួនអ្នកនឹងបានស្រាលពីទុក្ខទាំងពួងនឹងថយជ្រៅហើយដូចថាសង្ខារស្អីស្អីទាំងអស់រួមទាំងយើងរួមទាំងគេរួមទាំងពិភពលោកខាងក្រៅហ្នឹងវាកើតពីហេតុពេលណាមានហេតុវាដូចជាចង្គៀងដែលមាននៅសល់ប្រេងអញ្ចឹងចង្គៀងក៏ឆេះទៅពេលណាអស់ប្រេងក៏រលត់ទៅយ៉ាងណាជីវិតយើងក្តីជីវិតគេក្តីតើមានហេតុទើបអាចនៅបន្តបានឬក៏តើមានហេតុទើបមនុស្សនឹងអាចទៅនិយាយទៅធ្វើល្អធ្វើអាក្រក់ហ្នឹងវាមានហេតុគ្រប់គ្រាន់វាជំរុញមកយើងអាចមករៀនមកស្ដាប់ធម៌នេះបានក៏មានឧបនិស្ស័យសន្សំមកហើយអ្នកដែលទៅជេរគេនឹងក៏មានឧបនិស្ស័យសន្សំមកដើម្បីជេរគេហើយសន្សំបាបថ្មីដោយខ្វះការសែបគប់ខ្វះការពិចារណាជាដើមហើយយើងមានហេតុឧបនិស្ស័យពីអតីតមកបានសែបគប់ល្អទៀតហើយក៏បានស្ដាប់បានរៀនបានយល់អំពីធម៌អាហ្នឹងយើងសន្សំបុណ្យទៅអញ្ចឹងវាវល់សង្ខារហ្នឹងគឺមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងលះបង់ការប្រកាន់តិចម្ដងតិចម្ដងទើបយើងបានធូរស្បើយពីសេចក្តីទុក្ខនេះអត្ថបទមួយទៀតសារជាថ្មីបើកឡានពេលខ្លះគួងហួសផ្លូវត្រូវត្រឡប់ក្រោយវិញរឿងក្នុងជីវិតក៏ដូចគ្នាពេលខ្លះអ្នកសម្រេចចិត្តខុសនាំឲ្យខូចខាតប្រយោជន៍បើខុសកុំចាំបាច់កើតទុកយូរពេកអីចាប់ផ្ដើមសារជាថ្មីត្បិតថាយឺតបន្តិចមែនតែគង់ប្រសើរជាងដេកយំហើយមិនបានធ្វើអ្វីសោះថ្នាំល្វីងតែធ្វើឲ្យជាជំងឺបញ្ហាជារឿងលំបាកតែវាធ្វើឲ្យអ្នកស្គាល់ពិភពលោកកាន់តែច្បាស់អាហ្នឹងវាធម្មតាបើញាតិញោមធ្លាប់បើកឡានដឹងឈុលឈួសហួសផ្លូវហើយទៅត្រឡប់មកក្រោយវិញទៅយើងទៅឆ្លោះ មិនបានបើវាហួសទៅហើយចឹងរឿងក្នុងជីវិតហ្នឹងក៏អញ្ចឹងដែរវាមានពេលខ្លះជ្រុលជ្រោះខូចខាតទៅចឹងកុំដេកកើតទុកយូរពេកអីត្រឡប់ក្រោយចាប់ផ្ដើមម្ដងទៀតអាហ្នឹងទើបវាស្រាលខ្លួនបើយើងនៅអោបហ្នឹងវាធ្ងន់ណាស់ហើយវាកើតទុកខ្លួនឯងនឹងឯងចម្រើនពរញាតិញោមអាត្មានឹងអានសភៅអប់រំចិត្តឈានទៅមុខបាទហើយនឹងជាមួយនឹងការអធិប្បាយខ្លះបាទនេះដល់អត្ថបទមួយនិយាយពីជៀសមិនរួចថាអ្នកណាក៏មានបញ្ហាដែរទៅណាក៏គេចមិនរួចជារឿងធម្មតានៃជីវិតសុខទុក្ខចំណេញខាតជួបព្រាត់ជាសច្ចធម៌មិនអាចប្រកែកបានបើជួបហើយប្រឹងដោះទៅបើដោះហើយដើរទៅមុខទៀតកុំសូវទូលរឿងសំពីសំពោងពេកធ្ងន់ណាស់ទៅមុខមិនឆ្ងាយទេអាហ្នឹងនិយាយពីដូចថារឿងអ្នកណាក៏មានដែរហើយញាតិញោមខ្លះគឺត្អូញត្អែអើយពិបាកណាមិនគោជួបទុកច្រើនជាងគេអាហ្នឹងវាធម្មតាទេវាអ្នកនេះជួបរឿងនេះអ្នកនោះជួបរឿងនោះបើយើងមានសម្ពាយបនច្រើនទៅយើងជួបរឿងល្អច្រើនបើយើងខ្វះបនទៅវាជួបបញ្ហាពិបាកអាហ្នឹងរឿងសត្វលោកហ្នឹងវាសំសម្ពាយកម្មផ្សេងគ្នាអញ្ចឹងអាហ្នឹងវាធ្វើម៉េចដោះស្រាយហើយគឺយើងទៅត្អូញទៅត្អែទៅគោគេមិនបានជួយអីមករែកពុនទុករបស់យើងបាននេះដែរមានតែយើងខំដោះស្រាយខ្លួនឯងនឹងឯងទុកនឹងដូចនាងបដាចាអញ្ចឹងទុកធ្ងន់ទៅប៉ុន្តែចុងក្រោយលោកប្រឹងឈររឹងប៉ឹងដោះស្រាយបញ្ហាបានជាព្រះអរហន្តីសាវករបស់ពុទ្ធទៅហ្នឹងតើថាទទួលស្គាល់ថានឹងជីវិតហ្នឹងវាអញ្ចឹងហើយលះបង់ការប្រកាន់អាហ្នឹងទើបមិនសូវកើតទុកខ្លាំងនេះអត្ថបទមួយទៀតនិយាយពីមិនដូចគ្នាកុំចាំបាច់ប្រៀបធៀបគ្នាអីគេជួបរឿងគេយើងជួបរឿងយើងមិនដូចគ្នាទេម្នាក់ម្នាក់សន្សំកម្មមករៀងរៀងខ្លួនបើមានកម្មមិនល្អច្រើនក៏ជួបបញ្ហាច្រើនបន្តកន្ទុយគ្នាបើជួបរឿងណាប្រឹងដោះរឿងនឹងទៅបើលំបាកខ្លាំងសុំជំនួយគេខ្លះមកកុំរអ៊ូរទាំច្រើនពេកអីមិនបានអីមកវិញទេបានតែមួម៉ៅថែមហ្នឹងហើយចឹងហ្នឹងគឺថាយើងមិនដូចគ្នាអឺសេចក្តីអធិប្បាយហ្នឹងប្រហែលនឹងអត្ថបទមុនដែរដូចថាអ្នកខ្លះស្គមអ្នកខ្លះថតអ្នកខ្លះមានអ្នកខ្លះក្រអញ្ចឹងវារឿងវាខុសគ្នាអញ្ចឹងយើងមិនបខំឲ្យដូចគ្នាមិនបានទេបខំខ្លាំងកើតទុកកាន់តែខ្លាំងដែរយើងមានតែប្រឹងសាងបុណ្យដើម្បីបានប្រសើរទៅមុខទៀតទេចំណែននិន្ទាគេមិនបានអីមកវិញទេបាទនេះអត្ថបទមួយទៀតនិយាយពីសម្លាប់ខ្លួនគិតមួយផ្លែតយល់ថាខ្លួនអ្នកបានផុតពីទុក្ខហើយតែតាមពិតអ្នកនឹងបន្តរងទុក្ខនៅជាតិខាងមុខបន្តទៀតហើយអ្នកបានបន្សល់ទុកនៅភាពសោកសៅដល់គ្រួសារនិងជាគំរូមិនល្អដល់កូនចៅម្យ៉ាងទៀតការសម្លាប់ខ្លួនមិនមែនជាមធ្យោបាយដោះស្រាយបញ្ហាទេជីវិតតែងជួបបញ្ហាហើយបញ្ហាខ្លះជារឿងដែលអ្នកនឹកស្មានមិនដល់ទៀតផងប្រឹងដោះស្រាយទៅដោះស្រាយបណ្ដើបណ្ដើមួយជំហានម្ដងមួយជំហានម្ដងហ្នឹងហើយអាត្មាធ្លាប់ជួបញាតិញោមដែលថាសឹងថាសម្លាប់ខ្លួនគាត់មានរឿងក្នុងគ្រួសារលុយកាក់អីចឹងទៅ ដល់ពេលគាត់បានស្ដាប់ធម៌គាត់ចាប់ផ្ដើមប្រឈមមុខនឹងរឿងគាត់ទៅជួបនឹងម្ចាស់បំណុលគាត់និយាយពីរឿងក្នុងជីវិតក្នុងគ្រួសារគាត់ក៏ត្រូវគេបោកចឹងទៅគាត់សុំវគេឲ្យគេជួយទុកពេលឲ្យគាត់ដល់គេយល់គេទុកពេលដោះបំណុលនឹងរហូតបានរួចរាល់ទៅអាហ្នឹងអឺដូចថាគាត់អាចរកផ្លូវបានផុតពីសេចក្តីទុក្ខក្នុងផ្លូវចិត្តហ្នឹងរួចជីវិតមកហើយបានធម៌ហ្នឹងជួយសង្គ្រោះនេះអត្ថបទមួយទៀតហេតុផលបើអ្នកដាំដូងអ្នកនឹងបានផ្លែដូងបើមានហេតុគ្រប់គ្រាន់ផលនឹងកើតឡើងមិនអាចហាមឃាត់បានទេរឿងរ៉ាវទាំងឡាយសុទ្ធតែមានហេតុទើបកើតឡើងបាបកម្មចាស់នាំឲ្យអ្នកជួបរឿងមិនល្អរត់ទៅណាក៏គេចមិនរួចសូមកុំប្រឆាំងនឹងផលអីព្រោះគ្នាកើតតាមហេតុតែត្រូវរកវិធីដោះស្រាយវិញពេលយើងធ្វើអាក្រក់យើងគិតថាអូអញបានសុកហើយអញលួចគេបានអីប៉ុន្តែដល់ពេលកម្លាំងកម្មវារត់រមម្ចាស់វិញនឹងតលបានហ្នឹងឯងដល់ពេលចុងក្រោយយើងត្រូវតែទទួលនឹងឯងផលនៃកម្មហ្នឹងណោះអញ្ចឹងយើងរកវិធីដោះស្រាយពីព្រោះរឿងហ្នឹងវាជាផលនៃអ្វីដែលយើងបានសាងឯងវាអត់មានប្រអិនអ្នកដាក់ទោសទណ្ឌឲ្យយើងអញ្ចឹងឯងអត់ទេគឺកម្មយើងជាអ្នករុញផលហ្នឹងមកឲ្យកើតឡើងអញ្ចឹងយ៉ាងអាហ្នឹងយើងត្រូវតែទទួលកម្មយើងនេះអត្ថបទមួយទៀតនិយាយពីថ្ងៃរះថ្ងៃលិចថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិមិនអាចហាមឃាត់បានទេយ៉ាងណាមិញជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាគ្មានអ្នកណាជៀសរួចឡើយបើជួបរឿងល្អចាត់ទុកថាជាផលបុណ្យបើជួបរឿងមិនល្អចាត់ទុកថាជាផលបាបទៅចុះហើយត្រូវតែហ៊ានប្រឈមព្រោះបើគេចទៅណាក៏គេចមិនផុតដែរហើយបើអ្នកមួម៉ៅច្រើនអ្នកកើតទុក្ខក៏ច្រើនដែរអានឹងថ្ងៃរះហើយថ្ងៃលិចវាធម្មតាមានអ្នកណាទៅប្រកបវិជ្ជាបានហើយក្នុងជីវិតហ្នឹងអញ្ចឹងវាមានឡើងវាមានចុះអញ្ចឹងកុំចាំបាច់តែយើងសូម្បីតែព្រះក៏ព្រះអង្គជួបដែរពេលខ្លះស្ដេចមកថ្វាយគុំពេលខ្លះអ្នកស្រុកជេរអញ្ចឹងទៅអានឹងជារឿងដំណើរនៃជីវិតផលបុណ្យផលបាបអញ្ចឹងអានឹងយើងកុំកើតទុក្ខនឹងរឿងពេកវាតល់តែទទួលដឹងដោយបញ្ញាថាបុណ្យមានក៏ជួបរឿងល្អអស់បុណ្យបាបឲ្យផលក៏ជួបរឿងមិនល្អហើយជួបហើយទៅមុខទៀតទៅអានឹងទើបមិនសូវសំពីងសំពោមិនសូវកើតទុក្ខខ្លាំងនេះអត្ថបទមួយទៀតក្តីសង្ឃឹមមេឃភ្លៀងគួងរាំងវិញជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេរឿងល្អអាចនឹងកើតឡើងនៅពេលបន្ទាប់បើអ្នកបន្តដំណើរទៅមុខដោយក្តីសង្ឃឹមសូមកុំរក្សារឿងអាក្រក់នៅក្នុងខួរក្បាលអ្នកយូរពេកទុកឱកាសឲ្យរឿងល្អៗខ្លះផងរឿងមិនល្អបានរលត់ទៅហើយរៀនចាប់ផ្ដើមសារជាថ្មីសង្ឃឹមថាអ្វីៗនឹងបានល្អប្រសើរនៅថ្ងៃខាងមុខអានេះគ្រាន់តែជាការលើកទឹកចិត្តទេថាបើភ្លៀងគង់តែរាំងវិញបើយប់វាគង់តែមានថ្ងៃរះឡើងវិញអញ្ចឹងក្នុងជីវិតហ្នឹងវាមិនចេះតែអាក្រក់រហូតដល់ថ្ងៃស្លាប់ទេវាជៀសវាងតែយើងបាក់ចិត្តកើតទុក្ខជាមួយនឹងរឿងដែលកើតឡើងហើយ នៅតាមួម៉ៅនឹងរឿងណាហ្នឹងវាពពកខ្មៅនៅលើក្បាលរហូតទៅអាហ្នឹងអត់បានសុខទេអញ្ចឹងតើដូចថាបោះសម្រាមចេញពីខួរក្បាលឲ្យស្រឡះខ្លះទុកឲ្យផ្កាហ្នឹងវាដុះខ្លះផងកុំឲ្យខួរក្បាលនោះវាសិតតែសម្រាមទៅវារកកន្លែងល្អអត់ឃើញណាអញ្ចឹងវាមានពេលបាបឲ្យផលហើយបោះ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 អារម្មណ៍មិនល្អនឹងចេញទៅហើយផ្ចង់ចិត្តផ្ចង់គំនិតមកក្នុងរឿងបុណ្យរឿងកុសលរឿងល្អទៅនឹកគុណបរតនត្រ័យធ្វើទានដាក់បាតជូនលុយម៉ែលុយឪខ្លះថ្វាយអង្គមគាត់ទៅថ្វាយអង្គមព្រះទៅហ្នឹងអាហ្នឹងបានបុណ្យថ្មីហើយបុណ្យថ្មីអាចជួយធ្វើឲ្យមានផលជីវិតហ្នឹងក៏ថ្មីក៏ល្អតាមកម្លាំងបុណ្យដែលយើងមានហ្នឹងចាប់ផ្ដើមសារជាថ្មីទីបញ្ចប់នៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតសូមកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តអីដរាបណានៅមានដង្ហើមអ្វីៗក៏អាចចាប់ផ្ដើមសារជាថ្មីបានដែរអតីតកាលបានកន្លងផុតទៅហើយបើស្ដាយក្រោយក៏កែអ្វីមិនបានដែរកុំខ្មាស់កុំអៀនអីហ៊ានទទួលស្គាល់ការពិតរួចបន្តដំណើរទៅមុខទៀតទឹកភ្នែកថ្ងៃនេះបានលាងកែវភ្នែកអ្នកឲ្យបានស្អាតអ្នកអាចឃើញធម្មជាតិបានច្បាស់ជាងមុនអ្នកស្គាល់មនុស្សច្បាស់ជាងមុនអ្នកមានបទពិសោធន៍ច្រើនជាងមុនជីវិតតែមានបញ្ហាអញ្ចឹងឯងជៀសមិនរួចទេប្រឹងដោះទៅដោះហើយធ្វើដំណើរទៅមុខទៀតកុំរសេមរសាមច្រើនពេកអ្នកខ្លះមុនដំបូងឡើយនៅចេះគោរពទុនភ្លុនអោនលំទោនប៉ុន្តែពេលបានរៀងចេះដឹងគ្រាន់បើស្គាល់គេស្គាល់ឯងមើលទៅដូចរៀងមានអ្នកអំនួតអញ្ចឹងគោបាត់បង់ការកោតក្រែងចំពោះរៀមច្បងដែលធ្លាប់មានបទពិសោធន៍មុនទៅដោយសារយើងស្វឹងនឹងចំណេះស្វឹងនឹងដូចថាការរាប់អានស្គាល់មនុស្សអីចឹងទៅវាធ្វើឲ្យបាត់អបច្ចយនធម៌នៅពាក្យអបច្ចយនធម៌មានន័យថាការចេះកោតក្រែងចំពោះរៀមច្បងឪពុកម្ដាយគ្រូអីចឹងទៅអាចថានៅវ័យក្មេងខ្ចីគិតខ្លីហើយពេលខ្លះទៅអាចកើតចិត្តមើលស្រាលថាគេមិនដល់អញហើយក៏មានអ្នកនៅក្នុងខ្លួនមើលងាយគេសំបីគេរៀមច្បងគេចាស់ទុំជាប្រធេរៈអីហ្នឹងក៏នៅគិតថាគេមិនដល់អញអាហ្នឹងស្វឹងនៅក្នុងធម៌ស្វឹងច្រើនណាស់ស្វឹងអញប្រកែអញឆ្លាតអញល្អជាងគេអញល្បីជាងគេការងារនឹងបើអត់ពីអញទៅដួលអញ្ចឹងគឺងក់ងររត់តែឈប់រត់តែបោះចោលដើម្បីឲ្យគេអង្វរអីអីចឹងទៅហើយធ្វើម៉េចឲ្យគេធរឲ្យគេលន់តួអានឹងបើក្នុងភាពជាអ្នកដឹកនាំគេហៅមនុស្សនៅក្មេងខ្ចីក្មេងខ្ចីទាំងវ័យក្មេងខ្ចីទាំងចិត្តគំនិតហើយនឹងក្មេងខ្ចីទាំងបទពិសោធន៍ហើយដល់ចឹងធ្វើអីនឹងឆេវឆាវមុងម៉ាំងព្រុសប្រាស់ មិនមានចិត្តអំណត់អត់ធន់ទេហើយអានឹងបើពេលវេលាទៅមុខតិចទៀតទៅជួបរឿងច្រើនទៅវ័យរៀងចំណាស់ទៅជួបមនុស្សបានច្រើនទៅអាចរៀនសូត្របដូរចិត្តបដូរមានអ្នកនឹងបានខ្លះបើអាចដូចថាកំណត់ដឹងខ្លួនឯងណាប៉ុន្តែបើថានៅតែមានអ្នកអញ្ចឹងអានឹងធ្វើការមួយគេមិនកើតមិនបានល្អទេល្មងល្មាំងហើយយូរយូរទៅគេធុញណាមានណាគេអង្គុយតាមកគាំទ្រយើងរហូតទេអញ្ចឹងគេថាបើធំបានទេក៏ជើញតាមដំណើរចោះអាហ្នឹងទៅទៀតហ៎គេស្រឡាញ់ចំណេះដឹងជំនាញប្រកែប៉ុន្តែចិត្តហ្នឹងវាមិនសូវចេះអត់ធន់អញ្ចឹងធ្វើការងារមិនបានចុះសម្រងហើយគេធុញគេធុញឃើញទ្រាំណាមិនមែនជាចរិតរបស់អ្នកដឹកនាំទេអ្នកខ្លះកើតមកដូចថាមិនបានល្អប្រសើរដូចគេរូបក៏មិនស្អាតរៀនក៏មិនសូវបានចេះហើយរកស៊ីអីក៏មិនសូវទៅមុខហើយដល់អញ្ចឹងតាំងប្រៀបធៀបបងប្អូនគេគ្រាន់បើអញដូចជាយ៉ាប់យ៉ឺនឬក៏ថាមានប្តីមានប្រពន្ធទៅក៏មិនសំប្រកបទៅបែកបាក់ព្រាត់ប្រាសឆ្លោះប្រកែកមានកូនមកតំណាត់តំណែងកូនមិនស្ដាប់មិនធ្វើតាមកន្លងធម៌អីចឹងហើយអញ្ចឹងតូចចិត្តនឹងវាសនាមិនបានអញ្ចឹងមិនបានអញ្ចឹងមិនបានខ្ញុំពិបាកជាងគេអានឹងបើគិតតាមផ្នែកកម្មផលអានឹងវាមានតំណាក់តំណងមកមានកម្មចាស់មកហើយវាមានកម្មថ្មីផងកម្មចាស់ឧទាហរណ៍ថាយើងមិនបានសមឧបនិស្ស័យរៀនសូត្រមកអញ្ចឹងបច្ចុប្បន្នហ្នឹងរៀនចេះមិនទៅមុខហើយមិនបានសូវធ្វើទៀនចាំម៉ែចាំឪមករកស៊ីវាមិនសូវឡើងហើយបើត្រូវធ្លាប់កុហកបោកប្រាស់កັບកេងគេទៀតមកដាក់ទៅចេះតែឡងចុងទៅមិនសូវជាចម្រុងចម្រើនទេហើយបើធ្លាប់និយាយប្រកាច់ប្រខូចអេកអូចធ្វើឲ្យអ្នកដតីបែកបាក់ព្រាត់ប្រាសកូនបានមកគេមិនសូវស្ដាប់ប្រកបយើងធ្វើការងារនិយាយស្ដីអីទៅមិនជាមនុស្សមានទឹកមាត់ប្រៃទេនិយាយចោលគេមិនយកចិត្តទុកដាក់ទេអាហ្នឹងវាមានផលកម្មអញ្ចឹងមួយផ្នែកហើយប៉ុន្តែវាមានកម្មបច្ចុប្បន្នដែលយើងអាចធ្វើហើយយើងអាចផលិតផលថ្មីជាប្រយោគសម្បត្តិកិច្ចការដែលយើងត្រូវធ្វើពេលបច្ចុប្បន្នហ្នឹងឲ្យល្អដូចជាភិក្ខុមួយព្រះអង្គលោកមិនសូវបានធ្វើបុណ្យពីមុនមកអញ្ចឹងបួសហើយក៏មិនសូវមានចង្ហាន់ឆាន់មិនសូវមានញាតិញោមស្គាល់ដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យលោកឧស្សាហ៍យកទឹកលាងជើងហ្នឹងមកដាក់សម្រាប់ព្រះសង្ឃលាងជើងមុននឹងឡើងកុដិឡើងសាលាហើយនឹងដាក់ទឹកឆាន់សម្រាប់ព្រះសង្ឃទូទៅក្នុងក្អមក្នុងពាងអីចឹងទៅអញ្ចឹងលោកឧស្សាហ៍ធ្វើរាល់ថ្ងៃសកម្មភាពបច្ចុប្បន្នជាបុណ្យកុសលអំពើល្អចរិយាមារយាទហ្នឹងល្អហ្នឹងធ្វើឲ្យពុទ្ធបរិស័ទមកឃើញលោកស្រឡាញ់លោកអាណិតលោកអញ្ចឹងបុណ្យបច្ចុប្បន្នហ្នឹងធ្វើឲ្យគេចូលចិត្តរាប់អានលោកហើយលោកក៏សម្បូរដោយលៀបតាមកម្លាំងបុណ្យពីបច្ចុប្បន្នហ្នឹងទៅអញ្ចឹងយើងជួបរឿងមិនល្អហ្នឹងយើងចាត់ទុកថាវាជាការធ្វើប្រហែសរបស់យើងមិនបានពិចារណាត្រឹមត្រូវរើសបុគ្គលហ្នឹងយើងចាត់ទុកថាវាជាផលបាបចាស់ទៅចាស់ជួបរឿងត្រូវខាតបង់អញ្ចឹងណាហើយចាស់យើងអរគុណអ្វីដែលមាន ពេលបច្ចុប្បន្ននេះអរគុណពុកអរគុណម៉ែដែលបានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំឲ្យមានជីវិតត្បិតថាខ្ញុំមិនមានវាសនាល្អដូចកូនគេផ្សេងប៉ុន្តែបានពុកម៉ែជួយមើលថែចិញ្ចឹមឲ្យខ្ញុំមានជីវិតប៉ុណ្ណឹងខ្ញុំប្រើជីវិតហ្នឹងជាមូលដ្ឋានប្រឹងប្រែងដើម្បីឲ្យជីវិតហ្នឹងបានថ្កុំថ្កើងអត់ទៅដាក់កំហុសបន្ទោសអ្នកនេះបន្ទោសអ្នកនោះមកពីម៉ែហ្នឹងមកពីអ្នកនេះមកអ្នកពីអ្នកនោះអីទេថាមនុស្សយើងវាមានសម្ពាយកម្មសម្ពាយបុណ្យហ្នឹងផ្សេងផ្សេងគ្នាមកអញ្ចឹងអញ្ចឹងយើងមានប៉ុណ្ណឹងយើងអភិវឌ្ឍពីអ្វីដែលយើងមានហ្នឹងធ្វើដំណើរទៅមុខទៀតដោយសតិបញ្ញាស្មារតីការខ្សែគប់ល្អការគ្រប់គ្រងចិត្តឲ្យបានត្រឹមត្រូវការត្រេះរិះពិចារណាហើយការសិក្សារៀនសូត្រឲ្យបានច្រើនអានឹងយើងអាចរៀបចំជីវិតនឹងបានល្អទៅមុខដែរអញ្ចឹងយើងកុំចាំបាច់ថាបន្ទោសគេបន្ទោសឯងតូចចិត្តនឹងចេះចុះអីអានឹងជាផលវិបាកកម្មចុះអញ្ចឹងហើយយើងផលិតកម្មថ្មីដើម្បីទទួលបានផលថ្មីមកវិញអានឹងយើងអ្នកទទួលខុសត្រូវខ្លួនយើងយើងអត់អាចអង្គុយកើតទុកហើយស្រាប់តែសង្ឃឹមថាចាំបានផលល្អបានទេអ្នកខ្លះទម្លាប់ចិត្តហ្នឹងគេថានិយាយអីចង់បានអីហ្នឹងចង់បានភ្លាមភ្លាមឲ្យគេធ្វើហ្នឹងគឺធ្វើម៉េចឲ្យតែធ្វើតាមចិត្តខ្លួនឯងបើមិនធ្វើហ្នឹងគឺមួម៉ៅញីញ័រតក់កុហលហើយតែទម្លាប់ចឹងយូរយូរទៅវាធ្វើឲ្យពុះកជ្រុលរោរែកហើយយើងអត់មានសមត្ថភាពគ្រប់គ្រងរលករំញ័រផ្លូវចិត្តនឹងបានអានឹងប៉ះពាល់ដល់សុខភាពផ្លូវកាយផងសុខភាពផ្លូវចិត្តផងយើងទៅជារវើរវាយរហូតដល់អ្នកខ្លះគេងមិនលក់គិតវិលខ្ញាល់នៅក្នុងចិត្តនឹងទៅប៉ះពាល់ដល់សុខភាពផ្លូវកាយចិត្តនឹងក៏មួម៉ៅយូរយូរទៅទៅជាលែងអាចគ្រប់គ្រងស្ថានភាពផ្លូវចិត្តបានរហូតដល់មានជំងឺទៀតផងដោយសារអន្សំចង់បានអីហើយចង់ភ្លាមភ្លាមឲ្យបានដូចចិត្តហើយអត់ចេះព្រមទទួលស្គាល់ការពិតថាវាមិនមែនចេះតែបានតាមចិត្តយើងចង់ទេយើងប្រាប់គេគេមិនមែនចេះតែតាមយើងភ្លាមភ្លាមធ្វើបានភ្លាមភ្លាមផ្លែផ្លែបានទេវាតើចេះទទួលស្គាល់ថាហ្នឹងឯងមនុស្សវាមិនមែនបានដូចចិត្តយើងគិត100តាំង100ទេប្រាប់ទៅណែនាំទៅខុសឆ្គងបដៅទៅធ្វើប្រាប់100ធ្វើបាន50 60 70 80ហ្នឹងស្ដីបដៅថាហើយដឹងអំពីឧបនិស្ស័យរបស់មនុស្សហ្នឹងវាអញ្ចឹងយើងមិនអាចបខំដើមត្នោតឲ្យដូចដើមដូងបានទេពូជគ្នាពូជដើមត្នោតយ៉ាងណាមនុស្សម្នាក់ម្នាក់ហ្នឹងវាមានពូជមានឧបនិស្ស័យហ្នឹងផ្សេងផ្សេងគ្នាមកអញ្ចឹងនៅតែណែនាំថែទាំថាដាំផ្កាដាំដើមឈើនៅតែស្រោចទឹកដាក់ជីអញ្ចឹងប៉ុន្តែមិនអង្គុយជេរដើមត្នោតដើមដូងឬក៏ដំណាំហ្នឹងឯងមើលថែសម្អាតជួយទំនុកបំរុងឲ្យមនុស្សនឹងបានល្អប្រសើរហើយតើយើងរៀនទទួលស្គាល់អញ្ចឹងទទួលស្គាល់ថាវាមិនមែនចង់អីត្រូវតែបានហើយដល់ពេលវាមិនបានវាផ្ទះហង្សាវាកើតទុកតែខ្លួនឯងហ្នឹងឯងដែលរៀនទម្លាក់ខ្លះទម្លាក់ហ្នឹងមិនមែនបានន័យថាមិនឲ្យចង់បានទេយើងកំណត់ដឹងថាវាមានហេតុគ្រប់គ្រាន់ទើបវាបានអញ្ចឹងបើយើងអត់បានណែនាំបានត្រឹមត្រូវការព្យាយាមយើងវាមិនទាន់ដល់បុណ្យយើងវាមិនគ្រប់វាអត់បានទេដែលកើតទុកពិបាកចិត្តបោកក្បាលអញ្ចឹងទៀតវាមិនបានផងតើឡើយយើងទទួលថាហ្នឹងហើយវា មិនទាន់គ្រប់មកហើយហេតុមិនទាន់គ្រប់ទៅវាមិនបានចឹងប្រឹងតទៅទៀតណាទៅបន្តិចទៀតណាបានប៉ុណ្ណឹងទទួលចង់បាន100ប៉ុន្តែបានអឺ80ប្រឹងទៅទៀតតារៀនទម្លាក់ខ្លះចឹងទើបយើងមិនសូវកើតទុកខ្លាំងពេលមួយនោះតាព្រាហ្មណ៍ម្នាក់នោះយំសោកបោកខ្លួននៅនឹងកន្លែងបូជាសពដោយសារកូនគាត់នឹងស្លាប់ទៅហើយរកវិធីសាស្ត្រដោះទុកចេញពីចិត្តមិនបានក៏ទៅជួបព្រះសម្មាសម្ពុទ្ធរាយរាប់ប្រាប់ដំណើរទំនងទៅបានព្រះអង្គសម្ដែងថាសេចក្តីសោកនឹងកើតពីសេចក្តីស្រឡាញ់នឹងឯងពេលមកតោយជាទេសោកោព្រាហ្មណ៍នឹងទទួលយកអត់បានគាត់ថាមែនទេមិនមែនសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ទេសេចក្តីស្រឡាញ់នឹងនាំឲ្យខ្ញុំសប្បាយទេតាដែលខ្ញុំកើតទុកនឹងដោយសារកូនខ្ញុំស្លាប់ទេអត់ព្រមទទួលក៏ចេញទៅវិញទៅតំណឹងដំណើរទំនងនឹងលឺដល់ព្រះរាជាព្រះបាទបសេនតិកោសលទៀតណោះគាត់នឹងទាញត្រឡប់មកវិញថាយើងមានចិត្តជាប់ជំពាក់នឹងរបស់អីពេលរបស់នឹងព្រាត់ប្រាសទៅយើងកើតទុក្ខបើយើងស្រឡាញ់ខ្លាំងពេលព្រាត់ទៅយើងកើតទុក្ខក៏ខ្លាំងដែរបើឧទាហរណ៍ថាមិនសូវជាស្រឡាញ់ទេរបស់នឹងចាស់ហើយបាត់ទៅគាត់ដូចជាថាបន្តិចបន្តួចទៅមិនសូវជាទុក្ខខ្លាំងទេអញ្ចឹងជាពុទ្ធជននឹងវាតែងតែមានចិត្តជាប់ជំពាក់នឹងទ្រព្យរបស់ប្រពន្ធកូនចៅហ្នឹងលះវាមិនទាន់បានប៉ុន្តែថាត្រូវតែរៀនទទួលស្គាល់ថាសង្ខារហ្នឹងទាំងសង្ខារមានជីវិតទាំងសង្ខារអត់ជីវិតហ្នឹងប្តីប្រពន្ធកូនចៅបងប្អូនហ្នឹងមិនអាចនៅជាមួយយើងរហូតទេវាដល់ពេលណាមួយត្រូវប្រែប្រួលអាចគាត់ទៅមុនយើងឬក៏យើងទៅមុនគាត់ហ្នឹងជាច្បាប់ធម្មជាតិជាកត្តាសត្យានុម័តมันអាចប្រកែកបានវាត្រូវតាជួបអញ្ចឹងហ្មងជាតើកំណត់ដឹងអញ្ចឹងនៅក្នុងធម៌លោកឲ្យមានអភិនហបច្ចវេកណៈធម៌គឺត្រូវពិចារណារឿយៗទាំងបាសកបាសិកាទាំងបព្វជិតថាអាត្មាអញត្រូវថ្ងៃណាមួយនឹងប្រត់ប្រហើយខាត់មិនបានទេអញ្ចឹងយើងស្រឡាញ់រាប់អានថែរក្សាបំពេញតួនាទីនៅតែធ្វើប៉ុន្តែក្នុងផ្លូវចិត្តក៏យើងត្រូវតែកំណត់ដឹងដើម្បីនៅពេលដែលជួបរឿងហ្នឹងយើងអត់ស្លុតខ្លាំងទេយើងឃើញអ្នកខ្លះដែលមិនអាចទទួលយកបានណាដល់អញ្ចឹងទៅជាសន្លប់ទៅជាវិកលចរិតដោយសារបាត់បង់អ្នកណាមួយដែលជាទីស្រឡាញ់ហ្នឹងអាហ្នឹងយើងអត់បានត្រៀមខ្លួនសោះនិយាយពីការត្រៀមខ្លួនមិនមែនបានន័យថាលែងខ្វល់ទេគ្រាន់តែកំណត់ដឹងក្នុងផ្លូវចិត្តហើយយើងរៀនពង្រឹងស្មារតីខ្លួនយើងដើម្បីទទួលស្គាល់ការពិតនៅពេលដែលរឿងនឹងកើតឡើងហើយក៏ជួយពង្រឹងស្មារតីទាំងអស់គ្នាដើម្បីឲ្យគាត់បានកម្លាំងចិត្តនិងទប់ទល់នឹងបញ្ហានឹងដែរមិនមែនតែរឿងព្រាត់ប្រាស ជីវិតទេសំបីតែទ្រព្យរបស់អឺលុយកាក់កិត្តិយសគេឈ្មោះស្អីក៏ដោយវាជារបស់ដែលត្រូវប្រែប្រួលបើបានយើងចាត់ទុកតែជាផលបុណ្យបើវាបាត់ទៅវិញអាហ្នឹងយើងប្រឹងថែអាសាវាឲ្យអស់ពីចិត្តបើវាបាត់វាមានន័យថាវាដល់ពេលវាត្រូវទៅវិញវាមានន័យថាកម្មត្រូវឲ្យផលកម្មមិនល្អអកុសលកម្មអញ្ចឹងយើងអត់អាចទៅខាត់ផលអកុសលកម្មបានទេសូម្បីតែពុទ្ធព្រះអង្គក៏មិនអាចខាត់បាបកម្មផលនៃបាបកម្មខ្លួនព្រះអង្គបានដែរអញ្ចឹងរៀនស្វែងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងអត់សូវកើតទុក្ខខ្លាំងទេពីព្រោះវាជាច្បាប់នៃធម្មជាតិវាតែងតែប្រែប្រួលអញ្ចឹងបើយើងមិនបានអប់រំចិត្តមិនបានស្វែងយល់អំពីដំណើរនៃធម្មជាតិនឹងពេលរឿងអីកើតឡើងមិនត្រូវតាមបំណងរបស់យើងយើងមួម៉ៅយើងចង់ឲ្យរឿងហ្នឹងមកអញ្ចេះវិញតាមចិត្តយើងចង់បានចង់ឲ្យមនុស្សហ្នឹងត្រូវតែធ្វើតាមការគិតរបស់យើងហើយរឿងវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេហើយមនុស្សក៏មិនមែនចេះតែធ្វើតាមបំណងយើងគ្រប់ពេលដែរវាមានហេតុគ្រប់គ្រាន់ទើបរឿងហ្នឹងវាកើតមកអញ្ចឹងរឿងល្អក្តីរឿងអាក្រក់ក្តីបើអាការប្រាថ្នាជាប់ជំពាក់ចង់នឹងខ្លាំងហើយដល់ពេលវាមិនបានដូចយើងប្រាថ្នានឹងខកចិត្តក៏ខ្លាំងដែរចឹងវាតតែយើងរៀនស្វែងយល់ពីការពិតបំណងប្រាថ្នាយើងមានហើយប៉ុន្តែក៏ត្រូវប្រាប់ខ្លួនឯងថាវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេបើបុណ្យយើងមានការព្យាយាមយើងគ្រប់គ្រាន់វានឹងបានសម្រេចទេដូចជាយើងដាំទឹកមកកំសៀវវាត្រូវការពេលវេលាបើក្តៅនឹងវាគ្រប់គ្រាន់ទឹកនឹងវាពុះហើយបើដុតនឹងវាមិនទាន់ចំណាយពេលគ្រប់គ្រាន់ត្រូវដល់វាពុះវាមិនពុះទេយើងទទួលស្គាល់ថាហេតុដែលយើងធ្វើមកបានប៉ុណ្ណឹងយើងចង់បាន100ប៉ុន្តែវាបាន80ដោយសារហេតុហ្នឹងវាមានតែ80អញ្ចឹងយើងប្រឹងបន្តទៅទៀតទៅយើងចង់ឲ្យគេបានល្អជួយណែនាំគេទៀតទៅបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបតិចផ្ដាសាទៅអា80ហ្នឹងវានៅតែ80ដដែលទេវាប៉ុន្តែវាបានអាមួម៉ៅក្តៅក្រហាយកើតទុកហ្នឹងជាងតើរៀនស្វែងយល់អំពីដំណើរនៃធម្មជាតិហេតុផលហ្នឹងរឿងល្អកើតឡើងក៏យើងហ៊ានទទួលព្រមទទួលរឿងមិនល្អក៏ត្រូវតែប្រឈមមុខដែរថាអាហ្នឹងវាជាហេតុផលវាមានហេតុប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងមកហើយប្រឹងប្រែងបន្តទៅទៀតទៅមិនមែនស្អីស្អីត្រូវតែបានដូចយើងគិតមិនមែនគេចេះតែធ្វើតាមចិត្តយើងចង់ទេតែកាលណាយើងដាក់កំណត់អញ្ចឹងហើយគេមិនធ្វើតាមរឿងមិនដូចចិត្តអាហ្នឹងយើងកើតទុក្ខខ្លាំងហើយយើងអត់មានបញ្ញាយើងមានតែការប្រកាន់ខ្លាំងទៅយើងកើតទុក្ខក៏ខ្លាំងដែរបុណ្យមានទ្រព្យនៅបើបុណ្យអ្នកនៅមានរួមផ្សំជាមួយការប្រុងប្រយ័ត្នផងទ្រព្យអ្នកមិនងាយបាត់បង់ទៅណាទេ តែពេលណាអ្នកអស់បុណ្យហើយអ្នកមានសេះសល់បាបពីមុនមកផងទ្រព្យឃើញនៅនឹងភ្នែកក៏យកមិនបានឬត្រូវបាត់បង់ខូចខាតទៅវិញបាបកម្មនាំឲ្យរកស៊ីមិនឡើងឬខាតចុងខាតដើមមានដូចជាកឹបកេងទ្រព្យគេជំពាក់លុយគេមិនសងសន្យាថាឲ្យហើយបែរជាមិនឲ្យវិញសន្យាថាឲ្យច្រើនតែបែរជាឲ្យតិចវិញកំណាញ់ស្វិតមិនចិញ្ចឹមមាតាបិតាជាដើមសេចក្តីលោភធ្វើឲ្យមនុស្សចង់បានទ្រព្យគេមកជារបស់ខ្លួនទ្រព្យនោះអាចបានមកមែនតែជាទ្រព្យក្តៅក្រហាយជាទ្រព្យមានពៀបាបកម្មនោះនឹងតាមលងបន្លាចបុគ្គលនោះរហូតដល់ថ្ងៃស្លាប់ហើយនឹងត្រូវរងទុក្ខវែងឆ្ងាយក្នុងកំណើតតៗទៅមុខទៀតម្យ៉ាងទៀតសេចក្តីកំណាញ់ធ្វើឲ្យមនុស្សមិនហ៊ានធ្វើទានទេពេលខ្លះមិនទាំងហ៊ានចិញ្ចឹមម៉ែឪឯងក៏មានសេចក្តីកំណាញ់មកខ្សឹបប្រាប់យើងថាបើធ្វើទៅក្រែងអស់តែបើតាមពិតទៅនៅដំណាក់កាលចុងក្រោយយើងគ្រប់គ្នាត្រូវទៅខ្លួនទៅទេគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចសោះឡើយបើមិនបានធ្វើបុណ្យទេទ្រព្យនោះគេចែកគ្នាអស់គ្មានបានជាប្រយោជន៍សម្រាប់ខ្លួនយើងទៅកាន់បរលោកឡើយមានតែបុណ្យដែលខ្លួនយើងសន្សំរឿយៗទេទើបបានជាទីពឹងទៅក្នុងលោកខាងមុខបាននិយាយនេះមិនមែនមានន័យថាឲ្យឈប់រកស៊ីធ្វើតែទានឲ្យអស់ទៅនោះទេតែគួរបែងចែកសម្រាប់សេចក្តីសុខបច្ចុប្បន្នផងសន្សំបុណ្យបានជាទីពឹងទៅក្នុងបរលោកនាយផងព្រោះដំណើរកើតស្លាប់គឺត្រូវធ្វើដំណើរតែម្នាក់ឯងគ្មានអ្នកណាមកគំដរអ្នកទេរីឯបុណ្យដែលនាំឲ្យអ្នកចម្រើនដោយទ្រព្យសម្បត្តិរកស៊ីធូរគឺការចេះធ្វើទានសង្គ្រោះដល់អ្នកលំបាកដែលលោកហៅថាសង្ឃហទាននិងការចិញ្ចឹមមាតាបិតាទំនុកបំរុងអ្នកមានសិលជាដើមដែលលោកហៅថាបូជាទានបុគ្គលដែលមានចិត្តសប្បុរសមានចិត្តមេត្តាមិនកំណាញ់មិនគិតតែខ្លួនឯងរមែងទទួលបានសេចក្តីស្រឡាញ់សេចក្តីសុខតាំងពីបច្ចុប្បន្នរហូតបរលោកនាយកុសលថ្នាក់ទានមើលពីខាងក្រៅហាក់ដូចជាអស់ទ្រព្យពីខ្លួនតែវាមានឧបមាដូចជាការព្រុសស្រូវក្នុងស្រែអ្នកអស់ស្រូវពូជពីល្អីមែនតែចុងក្រោយអ្នកទទួលបានផលច្រើនបុគ្គលដែលបានធ្វើទានទុកហើយកើតជាតិណាណាតែងកើតក្នុងត្រកូលមានទ្រព្យសម្បត្តិបើរកទទួលទានក៏រកបានដោយងាយហើយមិនងាយបាត់បង់ទ្រព្យសម្បត្តិទៅណាទេ Thank you. មេរៀនអាចថាមានពេលខ្លះអ្នកគិតមិនបានគ្រប់ជ្រុងជ្រោយហើយក៏និយាយជ្រុលជ្រួសឬសម្រេចចិត្តខុសដែលនាំឲ្យខូចខាតប្រយោជន៍ឬបាត់បង់ទ្រព្យធនជាដើមសូមកុំស្ដីបន្ទោសខ្លួនឯងច្រើនពេកអីដំណើរជីវិតតែងមានខុសខ្លះអីចឹងឯងគ្មានអ្នកណាម្នាក់បានល្អ 100% ទេអាយុនៅក្មេងចិត្តគំនិតក៏នៅក្មេងខ្ចីធ្វើឲ្យអ្នកឆាប់ឆេវឆាវហើយគិតខ្លីវាជាដំណើរធម្មតានៃការវិវត្តផ្នែកខួរក្បាលនិងចិត្តគំនិតបើខុសឆ្គងសូមការអនុគ្រោះលើកលែងពីគេទៅកុំខ្មាស់អៀនអីរួចហើយងើបឡើងបន្តដំណើរទៅមុខទៀតផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2ក្មេងធ្លាប់ដួលរាប់សិបដងទម្រាំចេះដើរចាត់ទុកកំហុសខុសឆ្គងនិងបរាជ័យទាំងនោះថាជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃក្រោយរឿងមិនល្អធ្វើឲ្យអ្នកឈឺចាប់តែវាជួយអ្នកឲ្យមើលឃើញបញ្ហាបានច្បាស់ជាងមុនស្គាល់មនុស្សបានប្រកបជាងមុនអង្គុលីមៀលផុងខ្លួនធ្វើខុសដើរសម្លាប់មនុស្សរាប់រយរាប់ពាន់នាក់តែចុងក្រោយបានតាំងចិត្តកែខ្លួនបួសជាបព្វជិតហើយបានត្រាស់ជាព្រះអរហន្តបានជាសាវកដ៏ឆ្នើមរបស់ព្រះពុទ្ធជាម្ចាស់ទៀតផងអ្នកបានធ្វើកំហុសពីមុនមកហើយចេះកែប្រែខ្លួនព្រះពុទ្ធជាម្ចាស់ទ្រង់សរសើរថាជាបណ្ឌិតជីវិតបានភ្លឺត្រចះត្រចង់ឧបមាដូចជាព្រះច័ន្ទបានចេញផុតពីពពកដូច្នោះឯងរួចពីកម្មពៀពៀវេរាពីអតីតមកអ្នកគ្មានវិធីរត់គេចពីវាបានទេព្រោះអ្នកមិនអាចបកក្រោយហើយកែទង្វើដែលអ្នកបានធ្វើក្នុងអតីតកាលបានឡើយតែពៀវេរាទៅថ្ងៃមុខអ្នកអាចជៀសបានដោយកម្លាំងនៃការរក្សាសីលសីលបានដល់ការប្រព្រឹត្តល្អដោយកាយវាចាចិត្តការមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយមានដូចជាការមិនប៉ះពាល់ជីវិតអ្នកដទៃការមិនកឹបកេងលួចទ្រព្យអ្នកដទៃការមិនធ្វើឲ្យកូនប្រពន្ធអ្នកដទៃក្តៅក្រហាយការមិនកុហកបោកប្រាស់ជាដើមពេលអ្នកមិនបានធ្វើឲ្យអ្នកដទៃក្តៅក្រហាយគេក៏មិនមានចិត្តចងពៀមិនមានបំណងអាក្រក់ដាក់អ្នកវិញដែរដោយសារអ្នកមិនបានធ្វើអាក្រក់ដាក់អ្នកដទៃអ្នកក៏មានចិត្តស្រស់ស្រាយមិនភ័យខ្លាចមិនព្រួយបារម្ភរឿងមានទោសពៃឬខ្លាចគេធ្វើអាក្រក់ដាក់អ្នកវិញឡើយនោះហើយជាចិត្តដែលរួចផុតពីពៀវរាមនុស្សមានពៀគឺជាមនុស្សដែលបៀតបៀនគេធ្វើឲ្យអ្នកដទៃក្តៅក្រហាយមនុស្សមានចិត្តចងគំនុំគុំគួនខ្លួនក៏លំបាក ព្រោះភ្លើងកំហឹងឆេះក្នុងចិត្តរាល់ថ្ងៃហើយគេក៏ក្តៅក្រហាយព្រោះទង្វើអាក្រក់របស់យើងម្យ៉ាងទៀតពៀវេរានោះនឹងជាប់តាមគ្នាវែងឆ្ងាយក្នុងសង្សារវដ្តបើអ្នកដាំពូជភ្លើងអ្នកនឹងបានផលក្តៅក្រហល់ក្រហាយត្រឡប់មកវិញបើអ្នកធ្វើឲ្យគេក្តៅក្រហាយអ្នកនឹងបានភាពក្តៅក្រហាយនោះមកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះបើអ្នកបានសាងល្អរក្សាសិលពេលបច្ចុប្បន្នឈ្មោះថាអ្នកមិនបានសាងពៀវរាទៅថ្ងៃមុខតែបើអ្នកមានកម្មពៀវរាពីអតីតជាតិមកអ្នកត្រូវទទួលផលកម្មនោះវិញអ្នកមិនអាចរត់គេចពីកម្មចាស់បានទេសូម្បីតែព្រះពុទ្ធជាម្ចាស់ក៏ត្រូវទទួលផលកម្មចាស់ដែរតែដោយអំណាចនៃអំពើល្អដោយអំណាចនៃសិលដែលអ្នកបានរក្សាពេលបច្ចុប្បន្នកម្លាំងបុណ្យនោះអាចជួយសម្រាលទុក្ខបានខ្លះដែរតាមកម្លាំងរបស់វាឧបមាដូចជាអ្នកស្លសម្លជ្រុលជាប្រៃទៅហើយអ្នកអាចដាក់ទឹកថែមដើម្បីឲ្យវាសាបបានខ្លះយ៉ាងណាមិញបើអ្នកបានជ្រុលជាធ្វើបាបកម្មខ្លះទៅហើយអ្នកមិនអាចកែប្រែវាបានទេតែអ្នកអាចធ្វើអំពើល្អថ្មីដែលជួយអ្នកឲ្យបានផលល្អផលថ្មីជាបន្តបន្ទាប់ចន្លោះពេលដែលបាបឲ្យផលនោះឯងយើងគ្រប់គ្នាគួរយល់ដឹងថាគ្មានវិធីសាស្ត្រណាគ្មានបុគ្គលណាឬព្រះណាអាចបញ្ចៀសអ្នកឲ្យរួចពីផលនៃកម្មចាស់ដែលអ្នកបានធ្វើឡើយព្រោះបើអាចធ្វើបានមែនវាជារឿងអយុត្តិធម៌ណាស់ធ្វើអាក្រក់ហើយទៅសុំឲ្យរួចពីផលកម្មដែលខ្លួនបានធ្វើតែបើអ្នកប្រឹងប្រែងអប់រំចិត្តលះបង់នៅកិលេសអស់បានក្លាយជាព្រះអរហន្តហើយបរិនិព្វានកម្មលែងតាមទាន់កម្មរកម្ចាស់លែងឃើញព្រោះព្រះអរហន្តលែងមានជាតិកំណើតតទៅមុខទៀតហើយអ្នកអាចធ្វើបុណ្យឧទ្ទិសកុសលជូនដល់មនុស្សសត្វដែលធ្លាប់មានពៀវរានឹងគ្នាហើយតាំងចិត្តរក្សាសិលឲ្យបានល្អចាប់ពីពេលនេះតទៅបុណ្យកុសលទឹកចិត្តមេត្តានឹងជួយអ្នកឲ្យបានសុខមិនសូវជួបទុក្ខច្រើនឡើយ Thank